សេចក្តីលលស្រីអ្នកនាងកញ្ញាសូមអរគុណលោកអ្នករបានបានស្ដាប់ការផ្សាយវិទ្យុបារាំងអន្តរជាតិ RFI នៅពេលនេះមកមួយរសៀលកម្មវិធីព័ត៌មានដោយពុនសុផុនអញ្ញាធននិងគណៈកម្មការជំនូនប្រាំត្រូវផ្ទេចេញពីគណៈរដ្ឋមន្ត្រីម្ចាស់ធនធានគីនិងគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុអះអាងពីសវត្ថិភាពម៉ាស៊ីនដកប្រាក់ក្រោយសាលាក្រុងចង់ឲ្យពង្រឹងសវត្ថិភាពបន្ថែមទៀតអាមេរិកហាមអ្នកដំណើរតាមយន្តហោះមកពីប្រទេសប្
ដែលមានលោកសុកអានបានកម្មកាត់អញ្ញាធិធិទាំងនោះរួមមានអញ្ញាធិធិអប្សរាគណៈកម្មការគ្រប់គ្រងផ្លូវដែកជាដើមនិងត្រូវរុញបញ្ចូលទៅឲ្យក្រសួងវប្បធម៌និងក្រសួងសាធារណការគ្រប់គ្រងចំនួនវិញថ្លែងនៅក្នុងពិធីចែកសញ្ញាបត្រដល់កែរុនិស្សិតដែលបញ្ចប់ការសិក្សានៅវិទ្យាស្ថានជាតិអប់រំលោកនាយករដ្ឋមន្ត្រីក៏បានស្ដីបន្ទោសចំមុខតែម្ដងទៅលើអ្នកនាំពាក្យទីស្ដីការគណៈរដ្ឋមន្ត្រីដែលអធិប្បាយខុសចំពោះការរៀ
មកគ្រូបង្រៀនក្នុងមន្ត្រីរាជការផងដែរនៅក្នុងនោះមន្ត្រីរាជការនឹងទទួលបាននូវប្រាក់ចំនួន 81,500 រៀលនៅក្នុងមួយខែសម្រាប់ខែមេសាខាងមុខដែលឡែកគ្រូបង្រៀនវិញគឺនឹងទទួលបានប្រាក់បៀវត្សចំនួន 97,500 រៀលនៅក្នុងមួយខែសម្រាប់ខែមេសាខាងមុខដែលឡែកគ្រូបង្រៀនវិញគឺនឹងទទួលបានប្រាក់បៀវត្សចំនួន 97,500 រៀលនៅក្នុងមួយខែសម្រាប់ខែមេសាខាងមុខដែលឡែកគ្រូបង្រៀនវិញគឺនឹងទទួលបានប្រាក់បៀវត្សចំនួន 97,500រៀលន
ពីការកណារដ្ឋមន្ត្រីដដែលមកពី 24 ម៉ោងក្រោយសាព័ត៌មាននៅក្នុងស្រុកមួយចំនួនផ្សព្វផ្សាយពីគំនិតផ្ដួចផ្ដើមលោកបំបត្តិម៉ាស៊ីនដកប្រាក់ឬ ATM នៅតាមទីសាធារណៈនៅក្នុងភូមិសារីធានីភ្នំពេញសង្គ្រាមបកការរួមនិងប្រតិកម្មតាមបណ្ដាញសង្គមជាច្រើននៅតែបន្តកើតមានបើទោះបីជាសាលាក្រុងបានបដិសេធចំពោះព័ត៌មាននេះក៏ដោយមន្ត្រីសាលាក្រុងចង់ឲ្យម្ចាស់ធនធានគៀដែលដាក់តាំងទូ ATM ស្រីសុភ័ក្រជួនព័ត៌មានបណ្ដាញសារព័ត៌មានក្នុងស្រុកមួយចំនួនមានជាAd Fresh News កសន្តិភាពជាដើមបានរាយការណ៍ថាក្នុងកិច្ចប្រជុំគណៈបញ្ជាការឯកភាពរាជធានីភ្នំពេញការពីថ្ងៃទី 22មីនាអភិបាលរាជធានីភ្នំពេញលោកប៉ាសុជាតវងបានថ្លែងថាម៉ាស៊ីនដកប្រាក់ ATM គួរតែលុបបំបាត់និងមិនអោយដាក់នៅតាមទីសាធារណៈនោះទេបើមិនមានអ្នកការពារអ្នកមើលថែបង្កឲ្យមានបទល្មើសកាសែតបានភ្ជាប់បំណងលុបបំបាត់ម៉ាស៊ីនដកប្រាក់របស់លោកអ
ลูกอภิบาลโรคบรรเทาสาลาอิเล็กทรอนิกส์ภูมิปิ้งโลกมีนจันยดาบานบัญชีปราบบรรจุบารังในไทยปุณิธาขมิ้นกาลูกบำบัดมาสิ้นดอกพระขนมอิเล็กทรอนิกส์ภูมิปิ้งโดยการสับสายข้อระบบสาปอร์มิ้นขนมสระมูจุ่มลูนุตีลูกอภิบาลโรคบรรเทาสาลาอิเล็กทรอนิกส์ภูมิปิ้งกรอนแต่สนาเอามาจัดตัวเนื้อเกี้ยได้ดักตังตู้เอทีเอ็มเลยตามที่สาธารณะกูมีนตุ่มลูกคอตรังนังเกิดกูปีปัญหาสันติสกปรกเนี่ยเติร์ดดอกพระก้มเอาตกเจ้าขมิ้นเนี่ยกา
ចំនួន២៣៣ទូទាំងប្រទេសបញ្ជាក់ថាគ្រប់ម៉ាស៊ីនATMរបស់ធនាគារ លោកហ៊ូតអេងតុងប្រធានសមាគមគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុកម្ពុជាដែលមានសមាជិកសរុប88គ្រឹះស្ថានឯកជនបានបញ្ជាក់ថាម៉ាស៊ីនATMរបស់សមាជិកដែលមានដាក់នៅតាមទីសាធារណៈមួយចំនួនគឺបានជួយរួមចំណែកច្រើនដល់ការអភិវឌ្ឍវិស័យហិរញ្ញវត្ថុនៅកម្ពុជាជាពិសេសផ្ដល់ភាពងាយស្រួលច្រើនដល់ពលរដ្ឋដើម្បីទៅដកប្រាក់របស់ពួកគេដែលបានផ្ញើនៅគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុព្រមទាំងជាការលើកទឹកចិត្តឲ្យពលរដ
ដែលមានប្រព័ន្ធសន្តិសុខគ្រាន់តែជារឿងចៃដន្យប៉ុណ្ណោះហើយមិនអាចយកប្រាក់ចេញពីម៉ាស៊ីនមកឡើយពោលគឺគ្រាន់តែខូចខាតគ្រឿងបន្លាស់អេឡិចត្រូនិកខាងក្រៅប៉ុណ្ណោះពីព្រោះក្នុងម៉ាស៊ីនដកប្រាក់មានទូដែកយ៉ាងរឹងមាំមួយដើម្បីការពារប្រាក់អតិថិជន ចំណែកក្រសួងការបរទេសកម្ពុជានៅថ្ងៃទី20ពីមិនិនីបានចេញសេចក្តីថ្លែងការណ៍មួយឆ្លើយតបទៅនឹងការចោទប្រកាន់គ្មានមូលដ្ឋានដែលមាននៅក្នុងរបាយការណ៍ស្តីពីលទ្ធិប្រជាធិបតេយ្យនិងសិទ្ធិមនុស្សនៅកម្ពុជាដែលចេញផ្សាយកាលពីថ្ងៃ20កន្លងទៅរបស់ក្រុមសមាជិកសភាអាស៊ានដើម្បីសិទ្ធិមនុស្សអ្នកនាំពាក្យក្រសួងការបរទេសបញ្ជាក់ថាក្រុមសមាជិកសភាដើម្បីសិទ្ធិមនុស្សហៅកាត់ថា APHR នេះគ្រាន់តែជាក្រុមតូច
ដែលមានការបំពានច្បាប់ដោយសារតែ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 ការបំពានច្បាប់
ជនជាតិវៀតណាមចំនួន8នាក់ដាក់ពន្ធនាគារពីបាត់ចូលក្នុងទឹកដីកម្ពុជាដោយគ្មានលិខិតអនុញ្ញាតការប្រើប្រាស់គ្រឿងចាក់បំរើឲ្យការប្រមូលផលអនុផលព្រៃឈើដោយគ្មានលិខិតអនុញ្ញាតដូចគ្នាសមាជិកថាជនជាតិវៀតណាមទាំង8នាក់ត្រូវបានអាជ្ញាធរកម្ពុជាចាប់ខ្លួនកាលពីថ្ងៃទី15មិនិនាពីបាត់លួចឆ្លងដែនចូលកាប់ឈើដោយខុសច្បាប់នៅក្នុងភូមិសាស្ត្រព្រៃឈើតំបន់ព្រំប្រទល់3ស្រុកគឺស្រុកអូយ៉ាដាវស្រុក
ក្នុងរាជធានីភ្នំពេញចាប់ពីម៉ោង5ល្ងាចថ្ងៃទី28/5នាតទៅនេះបាទតាមការប្រកាសរបស់ក្រសួងបរិស្ថាននៅព្រឹកមិញនេះសូមបញ្ជាក់ថាទិវាមួយម៉ោងសម្រាប់ភពផែនដីត្រូវរៀបចំឡើងជារៀងរាល់ឆ្នាំដើម្បីបង្កើនការយល់ដឹងអំពីវិស័យបរិស្ថានទៅដល់ប្រជាពលរដ្ឋទូទៅដើម្បីឈានទៅរកការចូលរួមពីពលរដ្ឋម្នាក់ៗនៅក្នុងកិច្ចគាំពារបរិស្ថានលើកទឹកចិត្តដល់យុវជនឲ្យចូលរួមយ៉ាងសកម្មនៅក្នុងកិច្ចគាំពារប
ដែលបានចូលរួមក្នុងការប្រឡងប្រជែងជាមួយប្រទេសជិតខាងដូចជាសហរដ្ឋអាមេរិកអញ្ញាធិការសន្តិសុខផ្ទៃក្នុងអាមេរិកទៅបានសម្រេចហាមមិនឲ្យអ្នកដំណើរតាមជើងយន្តហោះមកពីប្រទេស 8នៅតំបន់អារ៉ាប់មិនអោយយកឧបករណ៍អេឡិចត្រូនិកទាំង ចាប់តាំងពីថ្ងៃអង្គារទី21មីនាម៉ោង7ព្រឹកមកក្រុមហ៊ុនអាកាសចរទាំងអស់មានពេលបួនថ្ងៃដើម្បីធ្វើការជូនដំណឹងទៅកាន់អតិថិជនខ្លួនទាំងអស់ដែលត្រូវធ្វើដំណើរតាមជើងយន្តហោះមកកាន់សហរដ្ឋអាមេរិកថាមិនត្រូវយកឧបករណ៍អេឡិចត្រូនិកដូចជាកុំព្យូទ័រ laptop ដោយឡែកបើយោងតាមការផ្សាយរបស់ទូរទស្សន៍CNN ដែលបានស្រង់សម្ដីមន្ត្រីអាមេរិកម្នាក់បានលើកឡើងថាការហាមឃាត់នេះគឺអាជ្ញាធរអាមេរិកបានមានការព្រួយបារម្ភពីសកម្មភាពភេរវកម្មអាចប្រើប្រាស់ឧបករណ៍អេឡិចត្រូនិកដូចជាកុំព្យូទ័រ laptop និងតាប់លេតដាក់តាមខ្លួនទេលើកលែងតែទូរស័ព្ទដៃឧបករណ៍អេឡិចត្រូនិកទាំងនោះត្រូវតែដាក់ទៅក្នុងកញ្ចក់បញ្ញាបិទជិតទុកនៅបាតយន្តហោះបណ្ដាលឲ្យស្លាប់មនុស្សជិត 4នាក់នៅប្រទេសថ្ងៃពុធនេះកូរ៉េខាងជើងបានបាញ់សារល្បងមីស៊ីលជាថ្មីផ្គើនឹងការព្រមានរបស់សហរដ្ឋអាមេរិកប៉ុន្តែមន្ត្រីយោធាកូរ៉េខាងត្បូងបានអះអាងថាវាប្រហែលជាបានទទួលបរាជ័យនេះគឺជាការបាញ់សារល្បងមីស៊ីលលើកទី2នៅក្នុងខែមីនានេះខណៈដែលសហរដ្ឋអាមេរិកនិងកូរ៉េខាងត្បូងកំពុងធ្វើសមយុទ្ធយោធាត្រង់ទ្រីធំប្រចាំឆ្នាំ នៅថ្ងៃអង្គារម្សិលមិញអ៊ុយក្រែនទើបសម្រេចបានដូចចិត្តនៅក្នុងការដាក់ឲ្យដំណើរការតុលាការអញ្ញាកណ្ដាលនៃអង្គការពាណិជ្ជកម្មពិភពលោកដែលត្រូវសន្និដ្ឋានអំពីវិធានការចាត់ដោយមូស្គូតាមមតិក្រុងគីវគឺបង្កើតជាឧបសគ្គដល់ការដឹកទំនិញរបស់អ៊ុយក្រែនទៅកាន់ប្រទេសឯទៀតដោយឆ្លងកាត់តាមដែនដីរុស្ស៊ីសូមស្ដាប់ការឆ្លើយរាយការណ៍ពីមូស្គូ ប្រទេសរុស្ស៊ីដែលកាលពីដើមខែកុម្ភៈកន្លងទៅបានខ្ទប់មករងទៅហើយដល់ការបង្កើតជាក្រុមអ្នកជំនាញនោះឥឡូវដោយស្របនឹងក្បួនខ្នាតរបស់អង្គការពាណិជ្ជកម្មពិភពលោកគឺលែងអាចជំទាស់ជាថ្មីឡើយដល់ការលេចចេញមកនៃក្រុមបែបនេះជាចម្លើយតបនឹងកិច្ចព្រមព្រៀងស្តីអំពីលំហពាណិជ្ជកម្មសេរីរវាងក្រុងគៀវនិងសាភៀវអឺរ៉ុបដែលបានចូលជាធរមានក្នុងឆ្នាំ2016រុស្ស៊ីពីចំណែកខ្លួនកាលពីមួយឆ្នាំមុន បានចាត់វិធានការពាណិជ្ជកម្មខាខាងយ៉ាងតឹងរ៉ឹងទល់នឹងអ៊ុយក្រែននៅតាមព្រំដែនខ្លួនដែលតាមយុវល់ក្រុងគីវគឺមិនស៊ីគ្នាឡើយជាមួយនឹងកាតព្វកិច្ចរបស់រុស្ស៊ីក្នុងឋានៈជាសមាជិកអង្គការពាណិជ្ជកម្មពិភពលោកវិធានការខាខាងនេះក្តោបទាំងការដឹកជញ្ជូនតាមផ្លូវរថយន្តទាំងការដឹកជញ្ជូនតាមផ្លូវរថភ្លើងហើយប៉ះជាពិសេសដល់ការដឹកទំនិញអ៊ុយក្រែនឆ្លងកាត់ដែនដីរុស្ស៊ីទៅកាន់ប្រទេសកាហ្សាក់ស្ថានន
ដែលជួបក្នុងតនកម្មបោកវិញពីខាងមូស្គូអាចឆ្លៀតដឹកចូលដែនដីរុស្ស៊ីទាំងគ្មានក្បួនខ្នាតពាណិជ្ជកម្មរវាងក្រុងមូស្គូនិងព្រុយសែលតាមការបោកគុនឃើញនៃក្រសួងពាណិជ្ជកម្មអ៊ុយក្រែនវិធានការរុស្ស៊ីបានប៉ះលឿនចិត្តប្រមូលភីរយនៃទំនិញដែលប្រទេសនេះនាំចេញទៅកាហ្សាក់ស្ថាននិងកៅស្រាំភីរយនៃទំនិញដែលនាំចេញទៅគីហ្ស៊ីស្ថានគឺជាតម្លៃខាតបង់គឺប្រមាណ400លានដុល្លារសហរដ្ឋអាមេរិក ចំណែករុនជួយដីកម្រិតប្រាំកដាសញ្ញាប្រាំរីទើបានកាត់ឡើងនៅកោះបាលីប្រទេសឥណ្ឌូនេស៊ីនៅព្រឹកថ្ងៃពុធនេះគ្រូរុនជួយដីនេះបានកាត់ឡើងនៅម៉ោង នៅថ្ងៃអង្គារម្សិលមិញប្រធានាធិបតីតៃវ៉ាន់លោកស្រីតៃអិនវិនបានប្រកាសថាតៃវ៉ាន់នឹងផលិតនាវាមួយទឹកដៃខ្លួនឯងគេមើលឃើញថាការប្រកាសនេះគឺដើម្បីប្រឈមនឹងចិនដែលចាត់ទុកតៃវ៉ាន់ជាដែនដីរបស់ខ្លួនសប្តាហ៍មុនតៃវ៉ាន់បានព្រមានពីការប្រឈមទៅនឹងការឈ្លានពានរបស់ចិនផងដែរយើងស្ដាប់ព្រមសឿនសូលីណា ថ្ងៃអង្គារនេះប្រធានាធិបតីតៃវ៉ាន់សៃអ៊ីនវិនសន្យាថាតៃវ៉ាន់នឹងសាងសង់នាវាមួយទឹកច្រើនគ្រឿងដល់ខ្លួនឯងក្នុងដំណើរទៅកាន់មូលដ្ឋានយោធាជើងទឹកមួយកន្លែងលោកស្រីអ៊ីនវិនលើកឡើងថាការពង្រឹងសមត្ថភាពប្រយុទ្ធផ្នែកមួយទឹកមានសារៈសំខាន់ដើម្បីការពារតៃវ៉ាន់តៃវ៉ាន់មិនដែលសាងសង់នាវាមួយទឹកដល់ខ្លួនឯងទេយោងតាមក្រុមអ្នកជំនាញក្នុងការសាងសង់ជាលើកទីមួយនេះតៃវ៉ាន់ត្រូវផ្អែកលើបច
ប៉ុន្តែតៃវ៉ាន់មិនដែលបានទិញពីអាមេរិកទេដោយសារមានបញ្ហាថវិកាជាតិនិងការចំទាស់ក្នុងស្រុកការប្រកាសសង្សងនាវាមួយទឹកនៅខ្លួនឯងប្រកាសចេញពីមាត់ផ្ទាល់របស់ប្រធានាធិបតីតៃវ៉ាន់នេះត្រូវគេមើលឃើញថាជាសារឆ្លើយតបទៅនឹងចិនប្រធានាធិបតីសៃអ៊ីនវិនជាអ្នកគ្រប់គ្រងការទាមទារឯករាជ្យកោះតៃវ៉ាន់យោងតាមក្រសួងការពារជាតិតៃវ៉ាន់ចិនមិនដែលទាត់ចោលយុទ្ធសាស្ត្រប្រើកម្លាំងបាយដើម្បីទាមទារយកខេត្ត
ក្រុមជំនួយនៃអង្គការសហប្រជាជាតិបានចេញរបាយការណ៍មួយកាលពីថ្ងៃអង្គារម្សិលមិញដោយបានបូកសរុបទៅនឹងនៃការស្ទាបស្ទង់ការវិវត្តនៃសេតានហភាពរបស់ភពផែនដីយោងតាមរបាយការណ៍នេះឆ្នាំ2017នេះសេតានហភាពភពផែនដីយើងបានកើនឡើងក្តៅខ្លាំងមិនធ្លាប់មានទេហើយបើតាមការព្យាករណ៍ឆ្នាំ2017នេះសេតានហភាពផែនដីអាចនឹងកើនឡើងកម្ដៅបន្ថែមទៀតដល់ការនេះអាចនឹងញ៉ាំងឲ្យមានគ្រោះរាំងស្ងួតនិងគ្រោះធម្មជាតិកាន់តែធ្ងន់ធ
วิชูบารัง RFI นุ่มปิง92เมกะเฮิรตซ์ซีมรีบ92เมกะเฮิรตซ์บัดดำบองกรุงประเทศอนุนึงกำปงจาม 94.5 เมกะเฮิรตซ์លោកអ្នកនាងកំពុងស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ RFI ជាបន្តទៅទៀតនេះលោកអ្នកនាងនឹងបានស្ដាប់ដំបូងគឺជានាទីព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃហើយយុដំលើកឡើងអំពីកម្មវិធីសម្បទារបស់កជបផ្ដល់រយៈពេល15នាទីសម្រាប់ឃោសនាគោលនយោបាយប៉ុន្តែបាក់ខ្លះថាមិនគ្រប់គ្រាន់ហើយចង់ឲ្យមានវេទិកាជជែកដេញដោលគ្នាបន្តមកគឺជានាទីទស្សនៈព្រឹត្តិការណ៍កម្ពុជាយើងសូមជូនបទវិភាគរបស់អឹមរចនានាយកពីអ្នកកសែតពលរដ្ឋនៅក្នុងនាទីទស្សនៈព្រឹត្តិការណ៍ពិភពលោករបស់យើងនៅថ្ងៃនេះព្រមសិនសូលីណានឹងអត្ថាធិប្បាយអំពីប្រជាជនទីម័រខាងកើតជ្រើសរើសលោកវីតារ៉េសដែលជាអតីតគបត្រីឲ្យធ្វើជាប្រធានាធិបតីនាទីទេសនាសព័ត៌មាននៅថ្ងៃនេះគឺជាភារៈរបស់សុនមេសានិងអ្នកចុងបញ្ចប់នៃកម្មវិធីរបស់យើងគឺជានាទីបទយុការរបស់ឈឹមបុផាពីទីក្រុងប៉ារីនិយាយពីកម្មវិធីភ្លក់អាហារបារាំងព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃដើម្បីឲ្យស្មើភាពគ្នាសម្រាប់ការឃោសនាគោលនយោបាយនៅក្នុងការបោះឆ្នោតឃុំសង្កាត់នេះពេលខាងមុខនេះគណៈកម្មការរៀបចំការបោះឆ្នោតបានបង្កើតគោលការណ៍3ចំណុចគោលការណ៍នេះគឺនឹងផ្ដោតទៅលើការរៀបចំឃោសនាផ្សព្វផ្សាយរបស់អង្គការសង្គមស៊ីវិលប្រព័ន្ធឃោសនាវិទ្យុទូរទស្សន៍និងកម្មវិធីសមត្ថៈចំពោះកម្មវិធីសមត្ថៈរបស់គលជបតម្រូវឲ្យអ្នកតំណាងបកនយោបាយនីមួយនីមួយនិយាយពីគោលនយោបាយរបស់ខ្លួនប្រហែល15នាទីហើយនឹងត្រូវយកទៅផ្សាយនៅទូរទស្សន៍និងវិទ្យុជាតិ
ក៏ប៉ុន្តែគណៈបកនយោបាយខ្លះថារយៈពេល15នាទីប៉ុណ្ណេះគឺមិនគ្រប់គ្រាន់នៅឡើយទេមិនត្រឹមតែប៉ុណ្ណោះគណៈបកខ្លះទៀមទីឲ្យមានការជជែកវែកញែកនិងសួរដេញដោលគ្នាថែមទៀតផងតោះតានេះសូមស្ដាប់សេចក្ដីរាយការណ៍របស់ហេងឧត្តមលោកហងពុទ្ធិអ្នកនាំពាក្យកជបកម្មវិធីសន្តិភាពខាងគណៈកម្មាធិការជាតិចង់ការឆ្នោតនិងបង្កើតនៅកម្មវិធីសន្តិភាពដែលអញ្ជើញគ្រប់ប្រជាជនបានយល់បាយទាំងអស់ទាំងដល់ទីវិរសន្តិភាពដើម្បីធ្វើការបង្ហាញគោលយោបាយរបស់ខ្លួនក្នុងនេតិដូចគ្នាហើយកម្មវិធីនេះនឹងចាប់ផ្សាយនៅក្នុងទូរទស្សន៍ជាតិរបស់ប្រទេសកម្ពុជាបាទអាចដល់អាចសូមជួយពន្យល់បន្តិចតើកម្មវិធីសន្តិភាពហ្នឹងកំណត់ប្រមាណនាទីសម្រាប់គណៈបកនី
ទាំងអស់មកចូលរួមហើយកំណត់ពេលវេលាថាគណៈបញ្ញត្តិបាយណានិយាយចម្បងបានប្រាំនាទីបន្តមកបានដប់នាទីអញ្ចឹងកម្មវិធីនេះមានសំណួរដូចគ្នាបាទមានសំណួរដូចគ្នាហើយចម្លើយគឺស្រេចតែទៅលើថាគណៈបញ្ញត្តិបាយលោកឆ្លើយ ហើយផលិតបាននៅកម្មវិធីនេះនឹងយកទៅចាក់ផ្សាយនៅទូទាំងប្រទេសលោកស្រីមួសុខហួរអនុប្រធានគណៈបក្សសង្គ្រោះជាតិថាដល់15នាទីនេះគឺមិនគ្រប់គ្រាន់ទេទេມັນសំរុំទេក៏ប៉ុន្តែបើសិនជាកំណត់ឲ្យដល់ថ្ងៃនេះគឺយើងក៏អាចលើកទៅជួយចេញជាក្រុមការដែលចូលទៅដល់ខាងខាងតែបើសិនជាឲ្យយើងចំណឹងថាមានការតបតាទៅហើយហើយជំនឿឬពូជពោះក៏ប្រកាសពូជពោះអស់បានតែសម្រួល ដូច្នេះយើងមានតែលោកធ្វើយ៉ាងស្អាតហើយតាមតែណែនាំចែកចូលជែកគ្នាទៅជួយខ្ញុំបានជែកហើយសម្រាប់នាទីមិនគ្រប់គ្រាន់ទេលោកសុខអេសានមន្ត្រីជាន់ខ្ពស់របស់គណៈបកប្រជាជនកម្ពុជាថាសំរុំហើយខ្ញុំយល់ថាកម្មវិធីធ្វើនេះវាសំរុំហើយដល់5នាទីបើយើងយកច្រើនពេកក៏វាពិបាកដែរព្រោះគណៈបកច្រើនដល់12គណៈបកចូលរួមហើយបើម្នាក់ម្នាក់ដល់5នាទីដល់ដងទៅវាអស់ប្រមាណហើយគិតមើលយើងវាច្រើនពេលវេលាណា លោកសាមអ៊ីនអគ្គលេខាធិការគណៈបកប្រជាធិបតេយ្យមូលដ្ឋានឬ GDP ចឹងយើងខ្ញុំតាមប្រសិនបើមានការស្បោលជូនឱកាសក្នុងការផ្សព្វផ្សាយពីគោលនយោបាយរបស់គណៈបកចូលរួមពុទ្ធិជនឹងស្មើភាពគ្នាពី15នាទី20នាទីរហូតដល់30នាទីហ្នឹងយើងគិតថាវាជារឿងមួយដែលមានភាពល្អទៅតាមចំពោះគណៈបកសម្ព័ន្ធនៅប្រជាធិបតេយ្យការផ្ដល់ពេលវេលាត្រឹមតែ15នាទីនេះគឺច្បាស់ជាមិនទាន់គ្រប់គ្រាន់នោះទេសម្រាប់លោកខឹមវាសនាដែលជាប្រធានប
ចឹងលោកខមវិស្នាពេលវេលា15នាទីនេះចំពោះគណៈបកសម្ព័ន្ធនៅវិទ្យាបតីគឺគ្រប់គ្រាន់ហើយ ចំណែកគណៈបកអំណាចខ្មែររបស់លោកស៊ុនសេរីរដ្ឋាវិញថាពេលវេលាត្រឹមតែ 15 នាទីនេះគឺគ្រាន់តែធ្វើឲ្យល្អមើលនឹងផ្នែកតែប៉ុណ្ណោះលោកស៊ុនសេរីរដ្ឋាខ្ញុំថាពេលវេលា 15 នាទីដែលគោចូលមកគម្រាមចំនឹងអានឹងវាគ្រាន់តែជាកម្មវិធីលំអផ្នែកទេវាមិនមែនជាកម្មវិធីមួយសម្រាប់ផ្ដល់ព័ត៌មានផ្ដល់ពុទ្ធិឲ្យពលរដ្ឋដើម្បីសម្រាប់ចិត្តជ្រើសរើសមេដឹកនាំល្អបានទេពីព្រោះ 15 នាទីគ្រាន់តែកម
còn đây vì áp vô chỉ cài cá thế và vì tranh được sao bằng anh và quan Facebook đây là cái nền tảng để mua lên bay chỉ cho nên mua để mua thì ai có cạnh tranh chỉ cô cá ឬក៏តាមវិធីនយោបាយគ្រប់ប្រការមកគេអាចនឹងជួបអារម្មណ៍ជាងផងលោកហងពុទ្ធាបញ្ចូលបន្ថែមថាគណៈបកនីមួយនីមួយអាចនឹងជួលប្រព័ន្ធផ្សព្វផ្សាយឯកជនហើយលោកលើកទឹកចិត្តឲ្យប្រព័ន្ធផ្សព្វផ្សាយឯកជននោះជួលម៉ោងឬសហការផ្សាយជាមួយគណៈបកនយោបាយលោកហងពុទ្ធាលោកសរីមូសុខហួរសិនជាគណៈក្នុងលោកមានថាវិការក្នុងការផ្សព្វផ្សាយគឺអាចតកតងទៅវិទ្យុឬក៏ទៅជួលនឹងផ្ទាល់ធ្វើការចាក់ផ្សាយឬក៏ផ្សព្វផ្សាយបានហើយទៅជាបោះក៏ជានីឲ្យថាបានខាងនេះនឹងទទួលយកនៅកិច្ចសហការទូជាក្នុងកម្លៃជួលឬក្នុងកម្លៃដែលណាបានលោកសរីមូសុខហួរសិនជាគណៈក្នុងជួលទូកនៃវិទ្យុទីគឺសូមឲ្យដាក់ពេលវេលាម៉ោងដែលវិទ្យុរត់លោក ដាក់លោកមើលចូលទៅដាក់វិជ្ជាក្នុងដាក់ម៉ោង10យប់9យប់ពីម៉ោង1រសៀលតែវិជ្ជាប្រវត្តិលោកអត់មានពេលវេលាឬមួយក៏លោកសម្រាមទៅហើយទីអត់មាននៃអីគឺឲ្យគណៈបកប្រកាសសាសនាទេគឺទុច្ចរិតខ្ញុំយកឃើញថាសម្រាប់ដែលទូជបកិច្ចសម្រាប់ឲ្យមានភាពស្មើគ្នាឲ្យបានដល់តាមនីតិវិធីនេះខ្ញុំយកឃើញថាវាក៏មិនត្រឹមត្រូវដែរពីព្រោះគណៈបក ដែលមានចុះឈ្មោះនៅតែ20ឃុំឬមួយក៏36ឃុំ15នាទីជាមួយយើងដែរដាក់ឈ្មោះបេក្ខភាពមកព័ន្ធជាមួយរដ្ឋសាយ36ឃុំសង្កាត់ទូទាំងប្រទេសនោះវានឹងគេនឹងហៅថាសមភាពទេវាអសុយភាពវាសមភាពមានសមភាពមានន័យថាបើតូចបាក់ធំមានម៉ោងស្មើគ្នាមិនប៉ុន្តែបើគិតពីសមធម៌អត់មានសមធម៌ទេបាទ យ៉ាងណាក៏ដោយចុះគណៈបកប្រជាជនកម្ពុជាដែលត្រូវបានគេមើលឃើញថាអាចនឹងមានប្រព័ន្ធផ្សព្វផ្សាយច្រើនតាមរយៈលោកសុកអេសានបានបដិសេធថាខ្លួនមិនមានប្រព័ន្ធផ្សព្វផ្សាយអ្វីច្រើនទេតែអាចនឹងមានប្រព័ន្ធផ្សព្វផ្សាយឯកជនដែលមានសមានចិត្តចំពោះខ្លួនលោកសុកអេសានខ្ញុំយល់ថាជាការយល់ច្រឡំមួយហើយថាគណៈបកប្រជាជនមាន ប៉ុនសបសាយច្រើនជាងគេតែតាមពិតគណៈបកជាជនអត់មានប្រព័ន្ធសបសាយច្រើនជាងគណៈបកដទៃទេគឺព្រោះប្រព័ន្ធសបសាយទាំងអស់ទាំងរ៉ាឌីយូទាំងវិទ្យុទូរទស្សន៍ហ្នឹងគឺថាសុទ្ធតែជារបស់ឯកជនទេតែគ្រាន់តែអ្នកគ្រប់គ្រងឬម្ចាស់ស្ថានីយ៍នេះវាមានសមានចិត្តជាមួយគណៈបកជាជនតែប៉ុណ្ណោះទេបាទថាឲ្យជាកម្មសិទ្ធិឬមួយឲ្យជាលោកបោះគណៈបកជាជនហ្នឹងមិនមានទេបាទក៏ប៉ុន្តែទោះបីជាយ៉ាងណាក៏ដោយប្រព
ក្នុងក្របខណ្ឌនៃក្រមសិលធម៌ក៏ដូចជាបទបញ្ជារបស់គូជបអត់ហ៊ានធ្វើអីដែលខុសច្បាប់ទេដែលបើសិនណាជាគេផ្សាយបាននៅក្នុងក្របខណ្ឌគោលការណ៍ដែលអនុញ្ញាតនឹងខ្ញុំយល់ថារឿងលើរឿងខ្វះនឹងជារឿងធម្មតាទេគឺគោលការណ៍ផ្សាយនឹងវាផ្សាយស្របទៅតាមគោលការណ៍ច្បាប់ដែលអនុញ្ញាតដែរចំណែកគណៈបកនយោបាយមួយចំនួននៅតែយល់ឃើញថារយៈពេល15នាទីសម្រាប់ការផ្សាយនៅប្រព័ន្ធផ្សព្វផ្សាយរបស់ជាតិគឺមិនទាន
ដែលបានធ្វើការឌីបេតតាមទៀតផងលោកយ៉ាត់មុនឆៃប្រធានគណៈបកផ្នែករូបរួមជាតិយើងចង់ឲ្យមានវេទិកាទួលឆ្លើយឡងឡងដែរដែលតំណាងបកមួយយើងទៅជុំគ្នារួមដើម្បីឲ្យមានវេទិកាជួយយើងណាទីទេទីឆ្លើយទូទាំងទីទួលមកឲ្យទៅយើងអត់គ្រប់មេដឹកនាំដែលជាតំណាងបកហ្នឹងគឺគួរតែទៅឌីបេតទេ ដោយឲ្យវិជ្ជាជីវៈនេះឲ្យមជ្ឈមណ្ឌលជំនាញនេះយើងទៅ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 ទ
ការវិសន្តិសុខការឡើងប្រសិនបើយើងប្រជាពលរដ្ឋស្គាល់បានស្វែងយល់ដឹងកាន់តែច្បាស់ពីគោលនយោបាយក៏ដូចជាសមត្ថភាពដឹកនាំរបស់គណៈបកនីមួយៗលោកស៊ុនសេរីរដ្ឋាមេបកអំណាចខ្មែរខ្ញុំយល់ថាតែជនដែលឈរជាលំដាប់លេខគ្រឹះឬក៏លេខរៀនទី1ទី2គឺត្រូវជជែកលេខរៀនទី1ទី2និយាយតាមលេខរៀនទី1ទី2និយាយតាមលេខរៀនទី2ពីព្រោះពួកគាត់គឺជាអ្នកទទួលខុសត្រូវបើមិនជាឧទាហរណ៍ថាបើគណៈបកអំណាចខ្មែរជាប់ឆ្នោតអ
ណាឆោលេខរៀងទី 1 គឺមេខុំតើគណៈបកប្រតិយិត្តជាប់ឆ្នោតណាឆោលេខរៀងទី 1 គឺមេខុំអញ្ចឹងគឺបេក្ខជនត្រូវបានជជែកគ្នាអំពី
không thực cắt bằng quật ở trên mặt thì cái hạt ta nhà há để không không thực cắt tầm nọ trai chạm trai để không không thực cắt đây là chỉ ở nhà thọ ăn đây bằng quật thì quật trai trai chỉ là tổng hai chun quật rót để không không thực cắt ở bàn đằng khác há và sân chỉ quật chọt chỉ lấy không rồi co cái hạt ta thằng nào quật được chỉ để dụ rót thằng đấy không chứ ta quật trong cái trai một quật không thực cắt bằng quật dạng này thì tôi nói cứ chỉ cam bao nhiêu không thực cắt phần đây chỉ cam bao nhiêu chiết để cam bao nhiêu chiết ở đấy cứ cái đạp bạc lấy đạp non cái đạp bạc lại chiết nhưng chỉ chơi cái nhất thì cô là dụ bài chiết và cái cô là dụ bài không thực cắt cứ lấy dây ẩm tí cam bao nhiêu không thực cắt lấy tay lấy không sao thực cắt làm chỉ chơi cái nhất phát luôn hai liên trong không thực cắt đứng cài tre một quạt chẳng phải khơi miên cô cá tiên tia bịt lại chiết chẳng mấy giờ bây giờ cái hào tập hai ca thải ca ở bây giờ chơi tiết bao giờ chui không thực cắt bỏ luôn à nên cứ chỉ cái ca tại cái chỗ không thực cắt thành đạo cả tụ bây chỉ giang nạc đấy nè nòng pịa cô chỗ bò thà nơi mình toàn miên cô cá này nhóm pịa cô chỗ bò chung pu cá riệp trong cách bị phịa xa xu đánh đáo rư hai thà đi bét rô viên mê bạ rư mê khôm đà lại tì កម្មវិធីនេះសហការអបឋមដោយស៊ីនវិញយូជាក្រុមហ៊ុនផ្ដាច់មុខកាហ្វេពីប៉ៃលិននិងមណ្ឌលគិរីដែលមានតែមួយគត់នៅកម្ពុជាសាកលវិទ្យាល័យឯកទេសនៃកម្ពុជា CUS សិក្សាដើម្បីបុគ្គលិកលក្ខណៈសម្បត្តិល្អប្រពៃសិក្សានៅ CUS កាហ្វេហ្វូណនសញ្ញាមេដាយកាហ្វេធម្មជាតិសុទ្ធឈ្ងុយឆ្ងាញ់ផលិតដោយក្រុមយុវជនយូវនារីខ្មែរម៉ាស៊ីនទឹកដៅម៉ារីណៃ ជាផលិតផលលំដាប់ថ្នាក់លេខ1របស់ប្រទេសជប៉ុនមានគ្រប់ប្រភេទតាមតម្រូវការរបស់លោកអ្នកក្រុមហ៊ុនយូនិករ៉េភីងជំនាញខាងបတ်ការពារថ្នាំយានយន្តបတ်កញ្ចក់កាត់បន្ថយកម្ដៅក្នុងរថយន្តនិងក្នុងអាគារតាក់ទងទូរស័ព្ទលេខ អ្នកកសែតពលរដ្ឋសម្ដៅដល់ប្រជាពលរដ្ឋរូបណាក៏ដោយដែលមានលទ្ធភាពផលិតព័ត៌មាននិងចែកចាយព័ត៌មានដោយខ្លួនឯងតាមរយៈប្រព័ន្ធបច្ចេកវិទ្យានៅកម្ពុជាអ្នកកសែតពលរដ្ឋត្រូវបានគេសង្កេតឃើញថាមានចំនួនកើនឡើងច្រើននៅពេលដែលឧបករណ៍អេឡិចត្រូនិកបម្រើដល់ការផលិតព័ត៌មាននិងប្រព័ន្ធអ៊ីនធឺណិតមានដំណ័យកាន់តែថោកជាការពិតហើយវត្តមាននៃអ្នកកសែតពលរដ្ឋប្រៀបបាននឹងវត្តមានមីក្រូដែលមានអំណាចបំពងស
ដើម្បីទទួលបានព័ត៌មានឬដើម្បីផ្សព្វផ្សាយព័ត៌មានគេត្រូវពឹងលើអ្នកកាសែតដើម្បីមកសរសេរនិងផ្សព្វផ្សាយតាមទូរទស្សន៍វិទ្យុឬក៏កាសែតប៉ុន្តែឥឡូវអ្នកដែលចែករំលែកព័ត៌មាននិងផលិតព័ត៌មានមិនមែនមានតែស្ថាប័នព័ត៌មានឬអ្នកកាសែតទេពលរដ្ឋធម្មតាក៏មានលទ្ធភាពផលិតព័ត៌មាននិងចែកផ្សាយព័ត៌មានបានដោយខ្លួនឯងដោយគ្រាន់តែមានទូរស័ព្ទឆ្លាតវៃដែលមានភ្ជាប់អ៊ីនធឺណិតតែប៉ុណ្ណោះ ព័ត៌មានដែលមិនមែនមានអាជីពជាអ្នកកាសែតតែផលិតព័ត៌មានដើម្បីផ្សព្វផ្សាយត្រូវបានគេប្រសិទ្ធនាមថាជាអ្នកកាសែតពលរដ្ឋសប្តាហ៍នេះអ្នកកាសែតពលរដ្ឋនៅកម្ពុជាមានចំនួនកើនឡើងច្រើនកើនឡើងច្រើនព្រោះតែឧបករណ៍អេឡិចត្រូនិកដែលបម្រើដល់ការផលិតព័ត៌មានក៏ដូចជាប្រព័ន្ធអ៊ីនធឺណិតដែលជាមធ្យោបាយផ្សព្វផ្សាយព័ត៌មានមានតម្លៃកាន់តែថោកអ្នកកាសែតពលរដ្ឋនៅកម្ពុជាស្ទើរតែទាំងអស់ប្រើប្រាស់បណ
ហើយប៉ុន្តែខ្លះទៀតឈានទៅដល់ការថតជាវីដេអូនិងខ្លះផ្សាយបន្តផ្ទាល់ថែមទៀតផង ចម្ពោះព័ត៌មានដែលអ្នកកាសែតពលរដ្ឋផលិតគេសង្កេតឃើញថាភាគច្រើនជាព័ត៌មានដែលនៅក្បែរខ្លួនជាពិសេសព័ត៌មានដែលនៅក្នុងមូលដ្ឋានរបស់ពួកគាត់សំឡេងអំពីបញ្ហាប្រឈមរបស់ប្រជាប្រតិតដែលធ្លាប់ត្រូវបានមើលរំលងដោយវិទ្យុនិងទូរទស្សន៍ជាដើមស្រាប់តែកងរំពងឡើងតាមរយៈការផ្សព្វផ្សាយរបស់អ្នកកាសែតពលរដ្ឋការផ្សព្វផ្សាយរបស់អ្នកកាសែតពលរដ្ឋនេះមិនត្រឹមតែបានផ្ដល់ភាពចម្រុះដល់វិស័យសារព័ត៌មានន
ប៉ុន្តែអ្នកកសែតពលរដ្ឋភាគច្រើនមិនបានឆ្លងកាត់វគ្គបណ្ដុះបណ្ដាផ្នែកសារព័ត៌មានឲ្យបានទូលំទូលាយទេព័ត៌មានខ្លះត្រូវបានផលិតឡើងដោយផ្អែកលើបទពិសោធន៍ឬអារម្មណ៍ផ្ទាល់ខ្លួនជាជាងការពិតជាក់ស្ដែងដែលពេលខ្លះអាចបង្កឲ្យមានការយល់ច្រឡំនៅក្នុងសង្គមកន្លងមកព័ត៌មានរបស់អ្នកកសែតពលរដ្ឋខ្លះមិនត្រឹមតែបង្កឲ្យមានការយល់ច្រឡំទេវាថែមទាំងនាំមកនូវជម្លោះបែបផ្សេងតាមបណ្ដាញសង្គមទៀ
ជារឿងគួរឲ្យលើកទឹកចិត្តនិងមានសារៈសំខាន់ប៉ុន្តែអ្នកកាសែតពលរដ្ឋខ្លួនឯងត្រូវយល់ឲ្យច្បាស់ពីគោលដៅនៃការផលិតព័ត៌មានរបស់ខ្លួនថាតើការផលិតនិងផ្សព្វផ្សាយព័ត៌មាននោះធ្វើឡើងដើម្បីដោះស្រាយបញ្ហាឬបង្កើតបញ្ហាប្រសិនបើដើម្បីដោះស្រាយបញ្ហាព័ត៌មានដែលផលិតចេញនោះគួរតែត្រូវបានធ្វើឡើងឲ្យច្បាស់និងដោយសន្តិវិធីក្នុងន័យនេះបើទោះបីជាព័ត៌មានដែលអ្នកកាសែតពលរដ្ឋ ផលិតនឹងផ្សព្វផ្សាយមិនអាចដោះស្រាយបញ្ហាបានភ្លាមៗក៏ដោយក៏យ៉ាងហោចណាស់វាអាចរុញច្រានបញ្ហាទាំងនោះទៅកាន់ផ្លូវចេញណាមួយមិនមែននាំទៅកាន់ផ្លូវតលឡើយសរុបមកវិញត្បិតតែនៅមានចំណុចខ្វះខាតខ្លះនៅក្នុងការផលិតព័ត៌មានប៉ុន្តែអ្នកកាសែតពលរដ្ឋចាំបាច់ខ្វះមិនបានក្នុងការរួមចំណែកធ្វើឲ្យវិស័យសារព័ត៌មាននៅកម្ពុជាមានលក្ខណៈសម្បូរបែបក្នុងន័យនេះ ស្ថាប័នដែលធ្វើការពាក់ព័ន្ធទៅនឹងវិស័យសារព័ត៌មានគួរតែបន្តបណ្តុះបណ្តាលនិងបំពាក់បំពេញបន្ថែមទៀតដល់អ្នកកាសែតពលរដ្ឋដើម្បីឲ្យពួកគេមានសក្តានុពលកាន់តែខ្លាំងក្នុងការរាយការណ៍ព័ត៌មានប្រកបដោយវិជ្ជាជីវៈតាមរយៈមធ្យោបាយនានាចំណែកអ្នកកាសែតពលរដ្ឋខ្លួនឯងត្រូវយល់ឲ្យច្បាស់អំពីតួនាទីរបស់ខ្លួនជាតួនាទីកាន់អង្គការសន្តិសុខដើម្បីផ្សព្វផ្សាយព័ត៌មានហើយមានតែអ្នកកាសែតពលរដ្ឋខ្លួនឯ
ដែលមានការផ្សព្វផ្សាយព័ត៌មានបានតាមចិត្តចង់របស់អ្នកកាសែតបរិវត្តនេះក៏មានភ្ជាប់ជាមួយនៅការទទួលខុសត្រូវដ៏ធំធេងចំពោះមុខសង្គមជាតិដូចគ្នាដែរទស្សនៈព្រឹត្តិការណ៍ពិភពលោក ទីមកខាងកើតគឺជាប្រទេសលទ្ធិប្រជាធិបតេយ្យមានវ័យក្មេងជាងគេនៅក្នុងពិភពលោកបានរៀបចំការបោះឆ្នោតប្រធានាធិបតីកាលពីថ្ងៃទី21មិនិលកន្លងទៅលោកហ្វ្រង់ស៊ីស្កូហ្គូទេរ៉េសដែលធ្លាប់ជាអតីតតបប្រៃមួយរូបនោះបានទទួលជោគជ័យជាមួយនឹងសម្លេង 57.7%ទីមัวខាងកើតមិនចាំបាច់រៀបចំការបោះឆ្នោតប្រធានាធិបតីជុំទី2នៅខែមេសាខាងមុខទេព្រោះតាំងតែពីជុំទី1កាលពីថ្ងៃច័ន្ទ26មីនាប្រជាជនបាននាំគ្នាបោះឆ្នោតឲ្យលោកហ្វ្រង់ស៊ីស្កូហ្គូទេរ៉េសដែលជាអតីតតបប្រេងរូបនោះបានធ្វើជាប្រធានាធិបតីថ្មីរបស់ទីមัวទៅហើយ លោកហ្គូទេរ៉េសអាយុ 65ឆ្នាំទទួលបានសម្លេងឆ្នោត 53% ឈ្នះលើបេក្ខជនអង់តូនីយ៉ូឌូគុងសេកៅជាអតីតរដ្ឋមន្ត្រីក្រសួងអប់រំដែលទទួលបានសម្លេងឆ្នោត 38%លោកហ្គូទេរ៉េសគឺជាអ្នកឯករាជ្យនិយមជាអតីតប្រធានរូបដែលគេឲ្យរហស្សនាមថាលូអូឡូក្នុងការបោះឆ្នោតនេះគេសម្គាល់ឃើញថាបកនយោបាយសំខាន់ចំនួន2គឺបរណសិរ្សបដិវត្តដើម្បីឯករាជ្យទីមัวខាងកើតហៅកថាហ្វ្រេទីលីននិងបកកសាងហៅកថាបកស៊ីអិនអារធីបានរួបរមគ្នាផ្តល់ការគាំទ្រដល់អតីតប្រធានរូបហ្គូទេរ៉េស គូក៏សម្គាល់ដែរនោះគឺថាលោកសាណាណាហ្គូស្ម៉ៅដែលជាវរៈជនដ៏ល្បីឈ្មោះក្នុងការតស៊ូឯករាជ្យនៅទីមัวខាងកើតក៏បានគាំទ្របេក្ខភាពរបស់លោកហ្គូទេរ៉េសផងដែរ ក្នុងការបោះឆ្នោតផ្ដល់ជោគជ័យតាំងពីជុំទី1ទៅហើយឲ្យលោកហ្គូទេរ៉េសធ្វើជាប្រធានាធិបតីទីមัวថ្មីការបោះឆ្នោតនេះជាការបោះឆ្នោតដំបូងគិតតាំងពីកងកម្លាំងរក្សាសន្តិភាពរបស់អង្គការសហប្រជាជាតិបានចាក់ចេញពីទីមัวខាងកើតនៅឆ្នាំ2012មកការពីឆ្នាំ1994កងកម្លាំងអង្គការសហប្រជាជាតិបានចូលទៅទីមัวខាងកើតដើម្បីត្រួតពិនិត្យការបោះឆ្នោតប្រជាមតិស្ដីពីការទាមទារឯករាជ្យពីឥណ្ឌូនេស៊ី ការបោះឆ្នោតប្រធានាធិបតីខែមីនាឆ្នាំ2017នេះបង្ហាញថាទីមัวដែលជាប្រទេសប្រជាធិបតេយ្យវ័យក្មេងខ្ចីជាងគេក្នុងពិភពលោកកំពុងចាប់ផ្ដើមបោះជំហានសន្សំទៅរកការអភិវឌ្ឍហើយការរួបរួមគ្នារវាងបកសំខាន់ៗទាំងពីរដើម្បីសម្រេចបានការបោះឆ្នោតនិងគាំទ្រដល់បេក្ខជនហ្គូទេរ៉េសដែលជាអតីតតប្រៃនោះជាការចូលរួមដ៏សំខាន់ដល់ស្ថិរភាពនយោបាយរបស់ទីមัวខាងកើត លោកហ្គូទេរ៉េសដែលទើបជាប់ឆ្នោតពេលនេះធ្លាប់ប្រកាសចង់ឲ្យប្រព័ន្ធសុខាភិបាលផ្នែកអប់រំនិងកសិកម្មមានលក្ខណៈប្រសើរជាងមុនដើម្បីភាពសុខសាន្តរបស់ប្រជាជនដូច្នេះសម្រាប់ពេលតទៅមុខនេះលោកហ្គូទេរ៉េសមានកាតព្វកិច្ចធំធេងណាស់ដើម្បីអាចសម្រេចពាក្យសន្យារបស់លោកបាន សម្រាប់លក្ខថាទីមัวខាងកើតទទួលបានឯករាជ្យពេញលេញនៅឆ្នាំ2002ក្រោយមានសង្គ្រាមប្រឆាំងទៅនឹងការឈ្លានពានរបស់ឥណ្ឌូនេស៊ីដែលជាសង្គ្រាមសម្លាប់មនុស្សរាប់សែននាក់ទីមัวខាងកើតមានប្រជាជនជាង1លាននាក់ក្រោយពេលទទួលបានឯករាជ្យគេសង្កេតឃើញថាហិង្សាក៏នៅតែកើតមានទីមัวខាងកើតនៅក្មេងខ្ចីណាស់ហើយក៏ជាប្រទេសក្រីក្រជាងគេនៅអាស៊ីដែរប្រជាជនសារសមួយភាគរយរស់ក្រោមបន្ទាត់នៃភាពក្រីក្រ
ទីមួយនៅខ្វះហេដ្ឋារចនាសម្ព័ន្ធខណៈប្រជាជនគ្មានការងារធ្វើមានចរន្តសន្ធឹកសន្ធាប់ប្រជុំនឹងបញ្ហាដែលត្រូវដោះស្រាយទាំងអស់នេះធនធានប្រេងក្នុងស្រុកក៏ជិតហួតអស់ទៅហើយដែរលោក ព្រោះលោកត្រូវរកឲ្យបាននៅកិច្ចព្រមព្រៀងជាមួយអូស្ត្រាលីតកតងនឹងកម្រៃចំណូលបានពីប្រេងនិងអស់សមាន់នៅសមុទ្រទីម័រដើម្បីបន្តដង្ហើមសេដ្ឋកិច្ចទីម័រឲ្យបានទៅមុខទៀតទស្សនៈសារព័ត៌មានអ្នកក្នុងនីតិទស្សនៈសារព័ត៌មានរបស់យើងនៅថ្ងៃនេះរៀបចំជូនដោយសុនមេសាសូមអញ្ជើញស្ដាប់រឿងធំជាងគេរបស់កាសែតភ្នំពេញប៉ុស្តិ៍នៅថ្ងៃនេះគឺការនាំចេញទឹកដោះមកដាយពីកម្ពុជាទៅអាមេរិកត្រូវបានផ្អាក
ដោយសារតែការបដិសេធការទទួលបានការបណ្ដោះអាសន្នក្នុងការនាំចេញទឹកដំមដាយកម្ពុជាទៅកាន់ទីផ្សារសហរដ្ឋអាមេរិកដោយព្រួយបារម្ភការធ្វើទ្វេប្រហែសរបស់ស្ត្រីជាម្ដាយនៅក្នុងការផ្ដល់អាហាររូបត្ថម្ភឲ្យបានគ្រប់គ្រាន់ទៅដល់កុមារជាកូនហើយខ្លាចពាក់ព័ន្ធទៅនឹងការកេងប្រវ័ញ្ចសេរីរៀងមនុស្សផងដែរ បាទទោះបីជាយ៉ាងណាក៏ដោយបើតាមសេចក្តីរាយការណ៍របស់ភ្នំពេញប៉ដដែលលោកមុំប៊ុនហេងរដ្ឋមន្ត្រីក្រសួងសុខាភិបាលបានថ្លែងថាក្រសួងក៏នឹងបង្កើតគណៈកម្មការដើម្បីពិនិត្យបញ្ហានេះផងដែរលោកគុណញឹមអគ្គនាយកនៃអគ្គនាយកដ្ឋានគយនឹងរដ្ឋកោបានប្រាប់កាសែតភ្នំពេញប៉ថាកិច្ចប្រជុំមួយជាមួយនឹងក្រសួងសុខាភិបាលនឹងត្រូវធ្វើឡើងនៅក្នុងខែមីនានេះដើម្បីកំណត់ថាតើរដ្ឋាភិបាលនឹងត្រូវដោះស្រាយបញ្ហាយក
ចង់ឲ្យដកទូអេធីអឹមហើយបង្កើនសន្តិសុខអមជាមួយរូបភាពអេធីអឹមដំរៀបជួរគ្នានៅក្នុងរាជធានីភ្នំពេញកាសែតបានរាយការណ៍ថាបន្ទាប់ពីមានការដាក់សារធាតុកែច្នៃផ្ទុះធ្វើឲ្យបែកកញ្ចក់ទូដាក់ប្រាក់អេធីអឹមរបស់ធនាគារកាណាឌីយ៉ាដែលស្ថិតនៅតាមបណ្ដោយផ្លូវសហព័ន្ធរុស្ស៊ីមកលោកប៉ាសជាតិវងអភិបាលរាជធានីភ្នំពេញបានមានប្រសាសន៍ថាធនាគារទាំងអស់ គូបង្កើនការការពារសន្តិសុខបានមិនដូច្នោះទេនឹងត្រូវដកទូដាក់ប្រាក់របស់ខ្លួនចេញពីកន្លែងសាធារណៈថ្លែងដោយសង្ខេបនៅក្នុងអំឡុងពេលថ្លែងសន្ទរកថានៅក្នុងកិច្ចប្រជុំប្រចាំសប្តាហ៍របស់សាលារាជធានីភ្នំពេញកាលពីថ្ងៃច័ន្ទលោកប៉ាសជាតិវងបានមានប្រសាសន៍ថាយើងទាមទារឲ្យមានការត្រួតពិនិត្យនិងការទទួលខុសត្រូវខ្ពស់យើងមិនអាចទុកអញ្ចឹងបាននោះទេ យ៉ាងណាក៏ដោយអនុប្រធានប្រតិបត្តិនៃធនាគារកាណាឌីយ៉ាបានប្រាប់ដល់កម្ពុជាដេលីថាធនាគារបានចាត់វិធានការដើម្បីពង្រឹងសន្តិសុខដោយសារតែហេតុការណ៍ដែលបានកើតឡើងកាលពីពេលថ្មីៗកន្លងទៅនេះប៉ុន្តែលោកបានបដិសេធមិនផ្ដល់ព័ត៌មានជាក់លាក់ណាមួយនោះទេសម្រាប់កាសែតខ្មែរថែមវិញរឿងធំជាងគេរបស់ខ្លួនគឺរដ្ឋាភិបាលនិងពិចារណាសម្រេចអនាគតរបស់អាគារ42ជាន់ អមជាមួយរូបភាពអាគារស្បឹងរបស់42ជាន់នៅស្តុបប៉ែចិនកាសែតខ្មែរថែមបានរាយការណ៍ថាអ្នកជំនាញខាងផ្នែកអចលនទ្រព្យនិងឧស្សាហកម្មបានជំរុញឲ្យរដ្ឋាភិបាលពន្យល់ការបញ្ចប់គម្រោងខុនដូ42ជាន់របស់ប្រទេសកូរ៉េខាងត្បូងដែលបានលើកឡើងថាអគារនេះហាក់ដូចជាមិនមានការវិវត្តទៅមុខបែរជាស្ថិតនៅចំកណ្ដាលបេះដូងនៃរាជធានីភ្នំពេញស្របពេលដែលមន្ត្រីបានបញ្ជាក់ដឹងថារដ្ឋាភិបាលកម្ពុជា កំពុងតែធ្វើការដោះស្រាយជាមួយក្រុមហ៊ុនមួយនេះបើទោះបីជាមានការពន្យារពេលជាច្រើនដងក៏ដោយក៏ប៉ុន្តែការសាងសង់អគារនេះបានឈានទៅដល់ 32ជាន់រួចទៅហើយចំនួនរវាងក្រុមហ៊ុនកូរ៉េទាំងពីរបានឈានទៅដល់ការដោះស្រាយជាមួយនឹងអាជ្ញាកណ្ដាលក្នុងឆ្នាំ 2012 លោកកឹមហៀងប្រធានសមាគមអ្នកវាយតម្លៃអចលនវត្ថុកម្ពុជាបានឲ្យដឹងថាការសាងសង់អគារមួយនេះត្រូវពន្យាពេលជាច្រើនឆ្នាំមកហើយដែលជាកត្តាធ្វើឲ្យអ្នកវិនិយោគបរទេសជាច្រើនដែលកំពុងតែមានបំណងវិនិយោគនៅទីនេះហាក់ដូចជាមានការស្ទាក់ស្ទើរក្នុងចិត្ត ដែលឡាយកាសែតអស្មីកម្ពុជាវិញបានចាប់អារម្មណ៍ទៅលើការអភិវឌ្ឍធនធានមនុស្សកាសែតបានដាក់ចំណងជើងពីជួរពណ៌ទៅសមុទ្រនៅចំកណ្ដាលទំព័រមុខថារបាយការណ៍បានអះអាងថាកម្ពុជាមានអត្រាកំណើនឆាប់បំផុតលើការអភិវឌ្ឍមនុស្សកាសែតបានរាយការណ៍ថារបាយការណ៍អភិវឌ្ឍធនធានមនុស្សឆ្នាំ2016ដែលបានដាក់សម្ពោធឲ្យប្រើប្រាស់ជាផ្លូវការនៅទូទាំងសកលលោក ថ្ងៃទី21ខែមីនានៅប្រទេសស៊ុយអែតនឹងបានចេញផ្សាយរបាយការណ៍ប្រចាំឆ្នាំដោយកម្មវិធីអភិវឌ្ឍសហប្រជាជាតិបានបង្ហាញនៅទូទាំងតំបន់អាស៊ីបូព៌ានិងអាស៊ីប៉ាស៊ីហ្វិកកម្ពុជាមានកំណើនខ្ពស់នៃសន្ទុះអភិវឌ្ឍធនធានមនុស្សឆ្នាំ2015
យើងបានបញ្ចប់ទស្សនកិច្ចសារព័ត៌មាននៅថ្ងៃនេះជាមួយនឹងកាសែតកម្ពុជាថ្មីកាសែតបានចាប់អារម្មណ៍ទៅលើការអភិរក្សសត្វខ្មាតកាសែតបានដាក់ចំណងជើងថាអង្គការជីវិតសត្វស្លាប់អន្តរជាតិផ្ដោតការយកចិត្តទុកដាក់អភិរក្សសត្វខ្មាតនៅស្រុកសៀមប៉ាងកាសែតបានរាយការណ៍ថា អាញាធរស្រុកសហការជាមួយនឹងអង្គការជីវិតសត្វស្លាប់អន្តរជាតិបានរៀបចំយុទ្ធសាស្ត្រការពារអភិរក្សសត្វខ្មាតចំនួន3ប្រភេទនិងសត្វស្លាប់ផ្សេងៗទៀតនៅក្នុងស្រុកសៀមប៉ាងខេត្តស្ទឹងត្រែងដោយចំណាយថវិកាប្រមាណ700ដុល្លារក្នុងមួយខែដើម្បីទិញគូឬក៏ក្របីចំនួន2ក្បាលឲ្យសត្វទាំងនោះស៊ីជាអាហារ ស្ដាប់វិទ្យុបារាំងអន្តរជាតិ RFI នៅពេលនេះកម្មវិធីព័ត៌មានរយៈពេល២ម៉ោងរបស់យើងជិតឈានចូលដល់ទីបញ្ចប់មុននឹងបញ្ចប់នេះខ្ញុំសូមរំលឹកជូនព័ត៌មានសំខាន់ៗឡើងវិញប្រមុខរដ្ឋាភិបាលកម្ពុជានៅថ្ងៃទី22មីនានេះបានប្រកាសកាត់ផ្ដាច់អាជ្ញាធរនិងគណៈកម្មការចំនួន5ចេញពីការគ្រប់គ្រងរបស់គណៈរដ្ឋមន្ត្រីដែលលោកសុកអានបានកាន់កាប់អាជ្ញាធរទាំងនោះរួមមានអាជ្ញាធរអប្សរាគណៈកម្មការគ្រប់គ្រងផ
ដែលបានជួបជុំគ្នាជាមួយនឹងនាយករដ្ឋមន្ត្រីក៏បានស្ដីបន្ទោសលោកនាយករដ្ឋមន្ត្រីក៏បានស្ដីបន្ទោសចាំមុខតែម្ដងទៅលើអ្នកនាំពាក្យទីស្ដីការគណៈរដ្ឋមន្ត្រីដែលអធិប្បាយខុសចំពោះការរៀបចំនិងបែងចែកអញ្ញាធិនិងគណៈកម្មការដែលធ្លាប់នៅក្រោមគណៈរដ្ឋមន្ត្រីផងដែរ លោកអភិបាលរងបន្ថែមថាសាលារីធានីភ្នំពេញក្រាន់តែស្នើឲ្យម្ចាស់ធនាគារដែលដាក់តាំងទូ ATM នៅតាមទីសាធារណៈគួរមានទំនួលខុសត្រូវនិងគិតគូរពីបញ្ហាសន្តិសុខរបស់អ្នកទៅដកប្រាក់កុំឲ្យទុកចោលគ្មានអ្នកការពារនាំឲ្យមានហានិភ័យបើតាមលោកមានចញ្ញាដាដើម្បីរក្សាសុវត្ថិភាពទូម៉ាស៊ីនដកប្រាក់សាលាក្រុងរួមនឹងម្ចាស់ធនាគារនឹងចុះទៅពិនិត្យមើលដោយផ្ទាល់ទៅលើទីតាំងស្នើសុំដាក់តាំងទូម៉ាស៊ីនដកប្រាក់ដើ
ដែលមានដាក់នៅតាមទីសាធារណៈមួយចំនួនគឺបានជួយរួមចំណែកច្រើនដល់ការអភិវឌ្ឍវិស័យហិរញ្ញវត្ថុនៅកម្ពុជាជាពិសេសផ្ដល់ភាពងាយស្រួលច្រើនដល់ពលរដ្ឋដើម្បីទៅដកប្រាក់របស់ពួកគេដែលបានផ្ញើនៅគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុលោកហ៊ូតអេងតុងយល់ថាហេតុការណ៍បំផ្ទុះទូម៉ាស៊ីនដកប្រាក់ ATM កន្លងមកគ្រាន់តែជារឿងចៃដន្យប៉ុណ្ណោះហើយមិនអាចយកប្រាក់ចេញពីម៉ាស៊ីនបានឡើយពោលគឺគ្រាន់តែខូចខាតគ្រឿងបន្លាស់អេឡិចត្រូនិកខាងក្រៅប៉ុណ្ណោះពីព្រោះក្នុងម៉ាស៊ីនដកប្រាក់មានទូដែកយ៉ាងរឹងមាំមួយដើម្បីការពារប្រាក់អតិថិជនលោកអិនចានីប្រធាននាយកប្រតិបត្តិនៃធនាគារ ស្ថានឯកជនដែលបានបំពេញកាតព្វកិច្ចបង់ពន្ធរួចរាល់លោកសនជ័យប្រធានអង្គការសម្ព័ន្ធគណៈនាយកភាពសង្គមថ្លែងសាទរចំពោះការផ្ដួចផ្ដើមជជែករោគដំណោះស្រាយរួមមួយដើម្បីផ្ដល់សុវត្ថិភាពបន្ថែមទៀតដល់ម៉ាស៊ីនដកប្រាក់និងអតិថិជនប៉ុន្តែសមត្ថកិច្ចសាធារណៈក៏គួរតែពង្រឹងគុណភាពសេវាសាធារណៈបន្ថែមទៀតដូចគ្នាដែរលោកផ្ដល់យោបល់ថាដើម្បីរួមចំណែកការពារសុវត្ថិភាពទូ ATM និងអ្នកដកប្រាក់សាលាក្រុងគួរតែពង្រីកការ
ដែលបានទីក្រុងឲ្យបានញឹកញាប់និងអនុវត្តវិធានការត្រួតពិនិត្យអាវុធជាតិផ្ទុះនៅពេលយប់គួរធ្វើឲ្យបានសកម្មជាងមុន តុលាការសាឡាឧត្តរនៅព្រឹកមិញនេះបានច្រានចោលបណ្ដឹងសំណើក្រៅឃុំរបស់លោកកឹមសក់អ្នកខ្លំមើលបញ្ហាសង្គមជាបណ្ដឹងទាស់នឹងសេចក្តីសម្រេចឃុំខ្លួនរបស់តុលាការសាឡាដំបូងរាជធានីភ្នំពេញដែលបានចោតប្រកាន់លោកកឹមសក់ពីបទញុះញង់ឲ្យប្រព្រឹត្តបទល្មើសជាតិនិងបទបរិហាកេសាធារណៈតាមបណ្ដឹងរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនលោកជួងជងីមានទវិការពីក្តីសោកស្ដាយចំពោះសេចក្តីសម្រេចនេះហើយត្រៀមបន្តប្តឹងទៅ
ដែលបានបង្ហាញថាវាអាចនឹងបង្កការប្រមានរបស់សហរដ្ឋអាមេរិកប៉ុន្តែមន្ត្រីយោធាកូរ៉េខាងត្បូងបានអះអាងថាវាប្រហែលជាទទួលបានការបរាជ័យនេះគឺជាការបាញ់សាកល្បងមីស៊ីលលើកទី2នៅក្នុងខែមីនានេះខណៈដែលអាមេរិកនិងកូរ៉េខាងត្បូងកំពុងធ្វើសមយុទ្ធយោធាត្រង់ទ្រីធំប្រចាំឆ្នាំ ជាមិនចប់ការសង្ខេបព័ត៌មានរបស់យើងនិយាយពីលោកប្រធានាធិបតីសហរដ្ឋអាមេរិកដូណាល់ត្រាំនឹងធ្វើទស្សនកិច្ចលើកដំបូងទៅកាន់ប្រទេសបែលហ្សិកនៅថ្ងៃទី23ឧសភាខាងមុខដើម្បីជួបប្រជុំជាមួយនឹងអង្គការណាតូយោងតាមសេចក្តីប្រកាសព័ត៌មានពីសេកាវីមានប្រធានាធិបតីដូណាល់ត្រាំនឹងជួបប្រជុំជាមួយនឹងអង្គការណាតូដែលផ្តោតទៅលើកិច្ចសហប្រតិបត្តិការជាមួយនឹងអង្គការនេះរួមទាំងបញ្ហាមួយចំនួនទៀតជាពិសេសការប្រយុទ្ធប្រឆាំង
ខ្ញុំបានផ្នែកបច្ចេកទេសនៅពេលនេះនាងខ្ញុំប៉ុនសាផាន់និងសហការីវិទ្យុបារាំងអន្តរជាតិ RFI សូមអរគុណសូមជម្រាបលា